សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងនឹងបញ្ចប់មេរៀនទី2អង្គភូមិមុំនូសអញ្ចឹងថ្ងៃនេះដែរយើងនឹងពង្រឹងសមត្ថភាពស្ដាប់របស់យើងប៉ុន្តែបងប្អូនត្រូវតែចូលទៅតាមដំណរភ្ជាប់នេះដើម្បីទទួលបាននៅវីដេអូដែលយើងអាចស្ដាប់ហើយឆ្លើយនៅសំណួរខាងក្រោមអញ្ចឹងមុននឹងចូលមើលវីដេអូចូលបងប្អូនទាំងអស់គ្នាអាននៅកម្រងសំណួរខាងក្រោមនេះជាមុនសិនតោះអញ្ចឹងយើងអានកម្រងសំណួរនេះទាំងអស់គ្នាបាទអញ្ចឹងបងប្អូនទាំងអស់គ្នាយើងអាននៅកម្រងសំណួរទាំងអស់នេះសំណួរទាំងអស់យើងមាន8ហើយមានទាំងអស់គឺ3ផ្ទាំងវិញអញ្ចឹងយើងមើលទាំងអស់គ្នាអញ្ចឹងបងទាំងអស់គ្នាផ្ទាំងទី1នេះគឺយើងមាន2សំណួរអញ្ចឹងយើងបន្តទៅផ្ទាំងទី2អញ្ចឹងយើងមើលផ្ទាំងទី2គឺយើងមាន4សំណួរអញ្ចឹងយើងចូលទៅដល់ផ្ទាំងទី3ចំណែកឯផ្ទាំងទី3នេះគឺយើងមាន2សំណួរអញ្ចឹងលោកគ្រូសង្ឃឹមថាបងប្អូនទាំងអស់គ្នាបានអានគ្រប់កម្រងសំណួរទាំងអស់អញ្ចឹងចូលយើងមើលវីដេអូទាំងអស់គ្នាL'ONU, en anglais United Nations Organization, c'est l'Organisation des Nations Unies. Sur leur logo officiel, on voit le monde entouré de rameaux d'olivier. Cela symbolise le rôle de l'ONU, établir la paix dans le monde. L'ONU a été créée à la fin de la Seconde Guerre mondiale. Cette guerre a été si terrible que 51 États ont alors promis d'entretenir des relations pacifiques. C'est pourquoi ils ont tous signé un accord, la fameuse charte de l'ONU. Chaque État souhaitant intégrer l'ONU doit signer et reconnaître cette charte. Presque tous les pays du monde l'ont fait. Dans la charte sont inscrits les objectifs de l'ONU, paix dans le monde, coopération internationale et protection des droits humains. Ces derniers sont réaffirmés dans la Déclaration des droits de l'homme, déclaration dont Spirou est la mascotte. Tous les organes de l'ONU travaillent selon ces principes. Le chef de l'ONU s'appelle le secrétaire général. Depuis 2017, c'est le portugais Antonio Guterres. Le Conseil de sécurité, c'est l'organe le plus important de l'ONU. C'est une sorte de gendarme mondial. Au sein de l'ONU, il y a aussi l'UNICEF, le Fonds pour l'enfance, et l'UNHCR, le Haut Commissariat pour les réfugiés. C'est pour eux que travaillent des ambassadeurs comme l'actrice Angelina Jolie. De nombreuses célébrités soutiennent les organisations humanitaires. L'ONU peut intervenir après une catastrophe naturelle ou pendant un conflit. Elle fournit de l'eau, de la nourriture, des médicaments et s'occupe des réfugiés. Si jamais une guerre éclate, l'ONU peut y envoyer des troupes pacifiques. Ces casques bleus ont des armes, mais ils ne les utilisent qu'en cas de légitime défense. L'ONU se charge aussi de l'éducation et de la culture. Et ça marche. Dans le monde entier, il y a beaucoup plus d'enfants qui vont à l'école aujourd'hui qu'il y a 20 ans. Et l'extrême pauvreté a également diminué. Pour la paix, cependant, il y a encore du travail. អញ្ចឹងបន្ទាប់ពីបានពង្រឹងសមត្ថភាពស្ដាប់ដែលបងប្អូនបានឆ្លើយសំណួរនៅខាងលើនេះយើងចូលដល់ការពង្រឹងសមត្ថភាពអំណាចរបស់យើងបន្តទៀតអញ្ចឹងបងប្អូនទាំងអស់គ្នាគួរតែអាននៅកម្រងសំណួរខាងក្រោមនេះឲ្យបានយល់ហើយបន្តមកទៀតគឺយើងនឹងធ្វើការអានអត្ថបទដើម្បីឆ្លើយនៅសំណួរទាំងអស់នេះហើយចំណុចនេះដែរគឺយើងនឹងបន្តពង្រឹងសមត្ថភាពសំណេររបស់យើងបន្តទៀតអញ្ចឹងមុននឹងចាប់ផ្ដើមការសរសេររបស់អ្នកទាំងអស់គ្នាគឺបងប្អូនគួរតែអាននៅសេចក្តីណែនាំឲ្យបានយល់ច្បាស់អញ្ចឹងបន្តពីបងទាំងអស់គ្នាបានធ្វើការអនុវត្តពង្រឹងសមត្ថភាពស្ដាប់ពង្រឹងសមត្ថភាពអំណាចនឹងពង្រឹងសមត្ថភាពសរសេរគឺបងប្អូនទាំងអស់គ្នាអាចផ្ទៀងផ្ទាត់ចម្លើយផ្ទាល់ខ្លួនជាមួយនឹងចម្លើយដែលមាននៅក្នុងវីដេអូនេះស្រាប់រាល់សំណួរនិងចម្ងល់ផ្សេងៗគឺបងប្អូនទាំងអស់គ្នាអាចសាកសួរទៅកាន់លោកគ្រូអ្នកគ្រូបង្រៀនបងប្អូនទាំងអស់គ្នាផ្ទាល់បាន
អញ្ចឹងលោកគ្រូសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានយកចិត្តទុកដាក់ក្នុងការស្ដាប់ក៏ដូចជាការបញ្ជូនរបស់លោកគ្រូជូនពរបងប្អូនទាំងអស់គ្នាសុខភាពល្អ